សាធុសាធុសាធុសូមអនុមោទនាបុណ្យបាទញោមស្រីឈ្មោះញោមបុកណាន់ដាបុកណាន់ដាហើយញោមប្រុសមីហួតហើយបងស្រីងាតសុកលៀងបងប្រុសអង្ពៅណាបងសួស្តីហ្នឹងហើយស្រីណាក់អញ្ចឹងទាំងអស់គ្នាណាបានអញ្ជើញពីភ្នំពេញតបានបំពេញបុណ្យកុសលនៅទឹកដីខេត្តបន្ទាយមានជ័យហើយនិយាយដែលឡាយគឺសម្រាប់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យនេះនៅនាមអាត្មាម្ចាស់វត្តតំណាងឲ្យព្រះសង្ឃគ្រប់ព្រះអង្គសូមថ្លែងនូវអរគុណយ៉ាងជ្រាលជ្រៅចំពោះទឹកចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនេះហើយបានត្រួតត្រងចូលខាងអីខ្លះទៅចៃ4ផងចៃ4ផងកសាងផងហើយនឹងមានភេសជ្ជៈមានទឹកសុទ្ធហើយនឹងមីសម្រាប់ត្រួតត្រងចង្ហាន់ព្រះសង្ឃនៅខាងក្នុងវស្សានឹង200អង្គហើយស្របថ្ងៃនេះកម្មវិធីសិក្ខាសាលាស្ដីពីបញ្ហាជាបាលសុខភាពផ្លូវចិត្តដល់សហគមន៍ហើយក៏ក្រសួងសុខាភិបាលក៏សហការមួយវត្តហើយក៏បង្កលក្ខណៈឲ្យមានការសិក្សារៀនសូត្ររយៈពេល2ថ្ងៃក៏អញ្ចឹងអាត្មានឹងរយៈពេលប្រហែលខែចុងក្រោយនេះក៏មានកិច្ចរវល់ច្រើនប៉ុន្តែរវល់ហ្នឹងស្ថិតតែក្នុងរឿងបុណ្យទេក្នុងរឿងប្រយោជន៍ទាំងបុណ្យកុសលទាំងអស់ដែលការទាំងអមិសទានក្តីធម្មទានក្តីក៏សូមបានចំណែកដល់ញោមប្រុសញោមស្រីបងប្រុសបងស្រីកូនក្មួយទាំងអស់សូមទទួលបាននៅបនកសលស្មើស្មើគ្នាពុទ្ធបូជាមហាដេជោការបូជាព្រះពុទ្ធនាំមកនៅដេជះច្រើនធម្មបូជាមហាបញ្ញោការបូជាព្រះធម៌នាំមកនៅបញ្ញាច្រើនសង្ឃបូជាមហាធនង្គការបូជាព្រះសង្ឃនាំមកនៅត្រាប់ច្រើនពុទ្ធពោ4ប្រការគឺអយុវណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្សទេវតាសម្បត្តិអស្ចារ្យប្រិនពានញាតិញោមទាំងអស់គ្នាប្រាថ្នាពោណាសម្បត្តិណាក៏សូមឲ្យបានសម្រេចដូចបំណងប្រាថ្នាភវតោសាពិមង្គលាំងមង្គលតំពួងចូលមានដល់អ្នករខន្ធសាពទេវតាសូមទេវតាទាំងអស់បីបាច់ថែរក្សានៅអ្នកសាពពុទ្ធានុភាវេអ្នកដោយអានុភាពនៃប្រពុទ្ធជាម្ចាស់រាល់ព្រះអង្គសាពធម្មានុភាវេអ្នកដោយអានុភាពនៃព្រះធម៌តំពួងសាពសង្ឃាសូមជូនអ្នកផលកោសលសានសានសូមសុខសានសានដល់ឋានផុតទុតទេវាសន្វានៅវេទយុគពេលោកកម្មយេសាតាទីវន្តាអារហេតុខាមនុញ្ញាពុទ្ធនាងសាពេទុកនិមិត្តទេតសានៅមានឡានជូនញោម